និយាយរឿងហិញមួយមកមេចោលរឿងកំពង់ក្រៅរឿងហិញរឿងហិញនេះពូខេអញ្ចេះពូខេអ្នកធ្វើគេហៅថាប្អូនស្រីមួយអ្នកធ្វើមេតិកាអ្នកធ្វើអ្នកធ្វើមេតិកាពូខេឃើញគាត់ចូលចិត្តធ្វើម្ហូបអីគេដូចឆុំស្រីប៉ាច់ស្រីប៉ាច់ហ្នឹងមកតាមស្ដាប់សំដីប្រហែលជាអ្នកខាងប្រទេសមានជ័យឬក៏ដល់មានជ័យហើយពូសំដីគាត់ទៅដើរចំស្រីប៉ាច់ហ្នឹងគាត់ធ្វើមកធ្វើម្ហូបដែលគាត់តែងតែធ្វើជាវីដេអូហើយយកមកផុសនៅក្នុងបណ្ដាញសង្គម Facebook ដោយរាល់ដងអញ្ចឹងហើយម្ហូបលើក្រោយនេះឮតែដូចស្លស្អីគេមិនជួហិញអាហិញតែគាត់រោបាននៅតាមភូមិនៅតាមអីព្រោះវាលខែហ្នឹងគឺខែភ្លៀងធ្លាក់អញ្ចឹងស្រីប៉ាច់ហ្នឹងក៏បានផ្សារភ្ជាប់ជាមួយនឹងប្រធានបណ្ដឹងហិញដើម្បីយកមកស្លពីមើលទៅតំណងមែនប៉ុន្តែក្រោយពីការផុសវីដេអូឃើញមានអ្នកចូល Like ចូល Share ចូល Comment គាំទ្រយ៉ាងភ្លុកទឹកភ្លុកដីនិយាយទៅឲ្យតែមានតែការដែលឆាំឆុំស្រីប៉ាច់នឹងធ្វើឡើងពាក់ព័ន្ធទៅនឹងមុខប្រហូបជាពិសេសអាស្រីប៉ាច់ការទាក់ទាញរបស់គាត់គឺតាមរយៈពាក្យសម្ដីរបស់គាត់តាមភាសាគេហៅថារដឿនរដឿនតាមបែបបងប្អូននៅខាងប្រទេសមានជ័យនៅខាងឧត្តរមានជ័យហ្នឹងនិយាយទៅគឺខាងខែតខាងខាងបែកអេសានខាងខាងខ្មែរសរិទ្ធខាងអេសានហ្នឹងខាងខ្មែរសរិទ្ធអាហ្នឹងហើយគឺជាភាពទាក់ទាញរបស់គាត់គាត់នៅស៊ីមរៀបអូគាត់នៅស៊ីមរៀបនេះស៊ីមរៀបគាត់នៅស៊ីមរៀបទៅប៉ុន្តែក្រោយពីគាត់ផុសមកឃើញបងប្រុសមួយគាត់ចូលទៅខមមិនគាត់ថាហេងគឺជាសត្វអភិរក្សអញ្ចឹងគួរថាសមត្ថកិច្ចដែលមានបានន័យថាចង់ឲ្យមានសមត្ថកិច្ចឬក៏ស្ថាប័នណាមួយធ្វើការណែនាំអប់រំទៅលើឈុំសៃប៉ាននេះដែលយកហេងមកស្លវាទៅជាលប់អញ្ចឹងវាទៅជាឈួតអញ្ចឹងអញ្ចឹងរាល់ថ្ងៃហ្នឹងមិននៅខ្មែរនៅកម្ពុជាយើងហ្នឹងមានអង្គការការពារហេងការពារអង្កាយហើយដល់ថ្នាក់ស៊ីហេងក៏ត្រូវមែនសិនសមត្ថកិច្ចឲ្យទៅណែនាំឲ្យទៅអប់រំឈួតមិនដឹងមុខមកអាប៉ែហ្នឹងចេញមកគេជេរតាបើតាមពូមើលអញសុំស្រួមស្រួលនៅក្រៅច្រាស់ជាងគេផងមើលទៅមកធ្វើឯងស្អីណាអភិរិយហិញពីដូនពីតាមកពូនិយាយមែនអញមិនដ ਾਇ លឹងម៉ាណាអភិរិយរិញអភិរិយរិញអភិរិយអង្កែបអភិរិយគិញគុកទេអាហិញគឺជាសត្វជើង4ហើយក៏ជាសត្វមួយដែលបងប្អូនយើងពេញនិយមក្នុងការយកធ្វើម្ហូបអាខ្លែមក៏ត្រូវអាម្ហូបហូបជាមួយបាយក៏ត្រូវនេះអាហិញខែភ្លៀងនេះអាហិញឥឡូវដល់ខែប្រពងអាហិញក្រតហិញអីនេះហិញហងនេះវាឆ្ងាញ់ណាស់វាមានជាតិណាស់ហិញស្រែនេះនេះចូលទៅក៏មិនធ្វើដូចឯងហ្នឹងវាឈឺឆ្អាលអូខេដល់អូខេក៏មិនហ្នឹងទៅត្រូវបែងចែកឲ្យដាច់អាណាគេស៊ីអាណាគេការពីអាណាគេអភិរក្សវាមិនមែនចេះតែចេញមកលលេលលើខុសគេខុសឯងអាយុគាត់មិនក្មេងទេធ្វើឲ្យពូបានទៅតែមិនដឹងថាគាត់សរសេរនឹងសរសេរដោយប្រើខួរក្បាលឬក៏សរសេរដោយដៃវាបជាទៅអញ្ចឹងមិនបាច់ពូឯងនឹងវាមិនវាឥឡូវនឹងវាដុសស្លាប់ហើយបានសរសេរវាអញ្ចឹងកើតហ្វាហ្វា178វេទិកាកំសាន្តធំបំផុតលំដាប់អន្តរជាតិផ្ដល់ជូនការកំសាន្តដូចជាកីឡាកាស៊ីណូបន្តតល់ហ្គេមស្លុតបាញ់ត្រីមន់ចូលឆ្នោតនិងហ្គេមផ្សេងជាង500ផ្សេងគ្នាមានអាជ្ញាប័ណ្ណទទួលស្គាល់ទាំងក្នុងនិងក្រៅប្រទេសធានាជូនការកំសាន្តរបស់លោកអ្នកជាមួយនឹងទូតសុឆន្ទៈកញ្ញាយុរីសេវាកម្មរហ័សពេញ24ម៉ោងចាំឲ្យទៀតចុះឈ្មោះថ្ងៃនេះនឹងទទួលបានការផ្ដល់ជូនពិសេសជាច្រើនជារៀងរាល់ថ្ងៃរហូតដល់688ដុល្លារព័ត៌មានបន្ថែមសូមតាមតាម Telegram ខាងក្រោម